សម្ឡងកែងរបស់យើងតំណងគួរឲ្យចង់ញ៉ាំមែនទែនជម្រាបសួរបងប្អូនទាំងអស់គ្នានៅក្នុងវីដេអូនេះខ្ញុំនឹងបង្ហាញបងប្អូនទាំងអស់គ្នាពីវិធីធ្វើសម្ឡងកែងដើម្បីឲ្យកាន់តែមានរសជាតិឆ្ងាញ់មុននឹងបងគឺយើងត្រូវយកខ្ទឹមសខ្ទឹមក្រហមជាមួយនឹងបបិទស្អាមមកកិនជាមួយមុនសិនហើយយើងត្រូវកិនវាបានម៉ត់បែបនេះបងប្អូនទាំងអស់គ្នាបើមិនជាបងប្អូនទាំងអស់គ្នាអត់មានម៉ាស៊ីនកិនទេអាចច្រារមវាឲ្យម៉ត់បែបនេះក៏បានដែរអត់អីទេ មុនដំបូងគឺយើងត្រូវយកស្លឹកក្រូចសើចរបស់យើងមករំលែងជាមុនសិនដើម្បីឲ្យសម្លោះកាយរបស់យើងកាន់តែមានក្លិនឈ្ងុយដូច្នេះយើងចាប់ផ្ដើមមកធ្វើសម្លោះកាយរបស់យើងទាំងអស់គ្នាមុនដំបូងគឺយើងត្រូវដាក់ខ្ទិះដាំរបស់យើងជាមុនសិននៅពេលដែលខ្ទិះដាំរបស់យើងពុះល្អហើយទើបយើងដាក់គ្រឿងដែលយើងបានកិនអំបិញមិញចូលជាមួយនឹងកាពីផងដែរចំពោះសម្លោះកាយបើសិនជាអត់មានកាពីទេគឺអត់ឆ្ងាញ់ទេបងប្អូនទាំងអស់គ្នា ហើយយើងត្រូវកោរគ្រឿងជាមួយនឹងខ្ទិះរបស់យើងឲ្យវាចូលសាប់គ្នាបានល្អហើយខ្ញុំក៏បានបំន្ថែមស្កលថ្នោតចំនួន2សាពីបាយអំ ্বল 1សាពីបាយជាមួយនឹងបិជែងកលាសាពីបាយចូលផងដែរចំពោះការធ្វើសម្លោះកែងគឺយើងត្រូវយករសជាតិវារៀងជួយឲ្យតិចនឹងមានរសជាតិផ្អែមលប់បន្តិចធ្វើមានរសជាតិឆ្ងាញ់បងប្អូនទាំងអស់គ្នាបន្តមកទៅយើងអាចដាក់សាច់ឆ្អឹងចំណីជ្រូករបស់យើងចូលហើយយើងត្រូវកោរវាជាមួយនឹងគ្រឿងរបស់យើងឲ្យវាចូលសាប់គ្នាបានល្អ ទោះណាគឺយើងត្រូវរងាស់សាច់ឲងចំណីជ្រូករបស់យើងឲ្យវាដាច់ទឹកជាមុនសិនហើយយើងក៏ត្រូវឧស្សាហ៍ជ្រួយវាផងដែរដើម្បីកុំឲ្យសម្លោរបស់យើងវាคลោយបាត់ដោយសារតែសម្លោរបស់យើងវារីងស្មួតតែបន្តិចខ្ញុំក៏បានបំភាន់ខ្ទិះចង្កងរបស់យើងចូលផងដែរហើយយើងត្រូវជ្រួយសាច់របស់យើងជាមួយនឹងខ្ទិះឲ្យវាចូលសពគ្នាបានល្អហើយយើងត្រូវរងាស់សាច់របស់យើងឲ្យវារៀងភុយបន្តិចហើយបន្តមកទៅយើងអាចចាក់ខ្ទិះចង្កងរបស់យើងចូលបាន ចំណាអាយខទីនេះផងដែរគឺខ្ញុំបានដាក់វាចំនួន1គីឡូកិឡាបងប្អូនទាំងគ្នាទោះតែសម្លោរបស់យើងវារៀងខាប់ពេកហើយខ្ញុំក៏បានបន្ថែមទឹករបស់យើងចូលផងដែរ ចម្ពោះការធ្វើសម្ឡងកែងបើសិនជាខាប់ពេកក៏អត់ឆ្ងាញ់រាវពេកក៏អត់ឆ្ងាញ់ដែរបងប្អូនទាំងគ្នានៅពេលដែលសម្ឡងរបស់យើងវាពុះហើយបន្តមកតើយើងអាចចាក់ម្នាស់របស់យើងចូលបានចម្ពោះម្នាស់នេះផងដែរគឺខ្ញុំបានដាក់វាចំនួន3ផ្លែបងប្អូនទាំងគ្នាហើយម្នាស់របស់យើងវារៀងទុំដូច្នេះហើយគឺវាអត់មានរសជាតិជូរទេហើយខ្ញុំក៏បានបន្ថែមតៅអង្ិលទុំរបស់យើងចំនួន2វែកចូលផងដែរចម្ពោះការធ្វើសម្ឡងកែងគឺយើងយករសជាតិវាជូរតិចទេបងប្អូនទាំងគ្នាទៅវាមានរសជាតិឆ្ងាញ់ ហើយយើងត្រូវគោវាឲ្យវាចូលសពគ្នាបានល្អនៅពេលដែលសម្លោរបស់យើងវាពុះហើយបន្តមកតើយើងអាចដាក់ខ្ទិះដាំរបស់យើងចូលបាននៅត្រង់កន្លែងនេះខ្ញុំក៏បានបន្ថែមស្គររបស់យើងចូលបន្ថែមទៀតផងដែរដោយសារតែសម្លោរបស់យើងវារៀងស្ទើស្គរបងប្អូនទាំងអស់គ្នា ចំណែកឯសម្ឡងកែងនេះផងដែរគឺខ្ញុំបានប្រើសាជ្អឹងជំនីជ្រូកចំនួន2គីឡូក្រាមខ្ទិះដូង1គីឡូក្រាមជាមួយនឹងมะណោះចំនួន3ផ្លែនៅពេលដែលសម្ឡងរបស់យើងពុះហើយទៅយើងដាក់ជីនឹងវងជាមួយនឹងស្លឹកក្រូចសើដែលយើងបានរំលិញអំបិញមាញ់ចូលនោះសម្ឡងកែងរបស់យើងជាអិនរសជាការឆ្រាច់បងប្អូនទាំងអគ្នាមើលទៅទំនងគួរអាចចង់ញ៉ាំមែនទេបងប្អូនទាំងអគ្នាអាចសាកល្បងធ្វើទាំងអគ្នាណាវាប្រុសគ្រឿងវាអសូវសម្ញ៉ាំឆ្ងាញ់ដែរអរគុណបងប្អូនទាំងអគ្នាចំពោះការទស្សនាជួបគ្នានៅវីដេអូក្រោយទៀត